ជាតុស្នេគជនជាទីមេត្រីរដ្ឋសភាកម្ពុជាបានបន្តបើកកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍នៅថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2021ដើម្បីបោះឆ្នោតជ្រើសតាំងអនុប្រធានទី1រដ្ឋសភាក៏ដូចជាសមាជិកមួយចំនួនទៀត ការសម្ដែងបែបនេះបានធ្វើឡើងនៅក្រៅពេដែររដ្ឋសភាកម្ពុជាបានបើកកិច្ចប្រជុំគណៈកម្មាធិការមាទីកាចិន្ត្រៃនៅព្រឹកថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2021នេះក្រោមអធិបតីភាពសម្តេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភាកម្ពុជា រដ្ឋសភាបានបន្តសម័យប្រជុំសភាលើកទី6នីតិកាលទី6នៅព្រឹកថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2021ខាងមុខនេះដើម្បីបោះឆ្នោតជ្រើសតាំងអនុប្រធានទី1និងសមាជិកមួយចំនួនទៀតការកំណត់ពេលធ្វើឡើងបន្ទាប់ពីរដ្ឋសភាបើកកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភានៅព្រឹកថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2021ក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាពញ្យាចក្រីហេងសំរិនប្រធានរដ្ឋសភាដោយបានអនុម័តរបៀបវារៈមួយចំនួន សម្រាប់សម័យប្រជុំរដ្ឋសភីសម័យប្រជុំរដ្ឋសភីមានរបៀបវេរៈចំនួន6ដោយខាងក្រោមទី1ការសម្រេចអំពីសពលភាពនៃអណត្តិរបស់លោកអ៊ុនប៊ុនហ៊ានជាតំណាងរាស្ដ្រមណ្ឌលកំពង់ធំចំនួនលោកបណ្ឌិតងួនញិលដែលបានទទួលមរណភាពទី2ការបោះឆ្នោតជ្រើសតាំងលោកកតិសិដ្ឋាបណ្ឌិតជីមជីមជាអនុប្រធានទី1រដ្ឋសភី ទី3ការបោះឆ្នោតជ្រើសតាំងលោកឈៀងវុនជាសមាជិកគណៈកម្មាធិការសេដ្ឋកិច្ចហរញ្ញវត្ថុធនិកានិងសាវនកម្មនៃរដ្ឋសភានិងលោកឈៀបស៊ីវុនជាសមាជិកគណៈកម្មការកិច្ចការបរទេសសហប្រតិបត្តិការអន្តរជាតិខុសនាការនិងព័ត៌មាននៃរដ្ឋសភាទី4ការពិភាក្សានិងអនុម័តសេចក្តីព្រាងច្បាប់ស្តីពីការអនុម័តចូលប្រតិមលើពិធីសាអាស៊ានស្តីពីការពង្រឹងយន្តការដោះស្រាយវិវាទទី5ការពិភាក្សានិងអនុវត្តសេចក្តីព្រាងច្បាប់ស្តីពីហរញ្ញវត្ថុសម្រាប់ការគ្រប់គ្រង ឆ្នាំ2022នឹងទី6កាវិភាសានឹងអនុម័តសេចក្តីព្រៀងច្បាប់ស្ដីពីការទូទាត់ថាវិការទូទៅរបស់រដ្ឋសម្រាប់ការគ្រប់គ្រងឆ្នាំ2020កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលិះពីអាហារ